بسم الله الرحمن الرحيم. الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين. السلام عليكم ورحمة الله وبركاته. الحمد لله. جمع طارين نقرن جمبوك نهي طوال تتير برو جمبوك نهي من حديث جرعون هاي جمع بان حديث جرعون رؤي محاي نقرن ចំពោះនេះអញ្ចឹងយើងតនៅក្នុងកថាមួយតទៅទៀតណាចូលដល់ហាឌីសទី364 عن ابي هريره رضي الله عنه عن النبي صلى الله عليه وسلم قال تنكح المراه لاربع لمالها ولحسبها ولجمالها ولدينها فاظفر بذات الدين تربت يداك رواه البخاري ومسلم ចឹងយើងមើលនៅក្នុងហាឌីសនេះតើ النبي صلى الله عليه وسلمណែនាំចំពោះអ្នកដែលចង់រៀបអាពាហ៍ពិពាហ៍ណែនាំចំពោះអ្នកដែលចង់មានគ្រួសារនោះឲ្យធ្វើអ្វីខ្លះខណៈដែលមនុស្សភាគច្រើនគឺស្វែងរកតែ4ចំណុចនេះចឹងយើងមើលណានៅក្នុងហាឌីសអប៊ីហូរ៉ៃរ៉ាតារ៉ាឌីអល់ឡោះអានអំពីនប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសឡាំមានប្រសាសន៍ថាចឹងនប៊ីក៏ប្រាប់ទុនកាហុលមរអទូលីអ៊ើបាស្ត្រីត្រូវគេបានរៀបត្រូវគេរៀបអាពាហ៍ពិពាហ៍ជាមួយនោះដោយសារ4យ៉ាងមានន័យថាអ្នកដែលចង់រៀបការជាមួយស្ត្រីណាម្នាក់នោះគឺមានគោលបំណង4យ៉ាងនេះឯងណាទីណាប៊ីសាមប្រាប់ទី1ណាលីម៉ាលីហាដើម្បីទ្រព្យសម្បត្តិរបស់នាងណាអញ្ចឹងមនុស្សប្រុសដែលគាត់ចង់រៀបការជាមួយស្ត្រីម្នាក់នោះគឺគាត់សម្លឹងមើលខាងស្រីនោះតើគាត់ស្ត្រីនឹងមានឬក៏ក្រណាមានជីវភាពបែបណាជីវភាពធូរធារឬក៏ជីវភាពយ៉ាប់យ៉ឺនឬក៏ជីវភាពយ៉ាងម៉េចណាអីមនុស្សអាចថាមើលត្រង់ចំណុចនេះអានឹងទី1លីម៉ាលីហាវ៉ាលីហាសាប៊ីហាហើយអំពូចអំបោរបស់នាងមានន័យថាតើស្ត្រីនោះគាត់មានឋានៈបនសាឬក៏ជាកូនអ្នកនេះជាកូនអ្នកនោះជាមានជាអ្នកមានមុខមានមាត់អីនៅក្នុងសង្គមឬក៏យ៉ាងណាអញ្ចឹងបរិះម្នាក់ដែលគាត់ចង់រៀបការជាមួយស្ត្រីម្នាក់ហ្នឹងគឺអាចថាគាត់មើលត្រង់ចំណុចនេះដែរណាស្ត្រីនោះកូនអ្នកធំស្ត្រីនោះកូនអ្នកមានមុខមានមាត់មានកិត្តិយសអ្នកមានចេះមួយអីចេះពីរអញ្ចឹងទៅចង់រៀបការជាមួយស្ត្រីនោះដោយសារអញ្ចឹងឯងហ្នឹងក៏ជាចំណុចមួយនៅក្នុងចំណុចទាំងអស់ដែលនាវីសល្លឡោះស្រាប់បានប្រាប់នៅខាងក្រោយនេះណាពីព្រោះអ្នកខ្លះគាត់គិតឃើញថាស្ត្រីនោះគាត់មានគេហៅថាមានជាកូនអ្នកធំជាក៏អញ្ចឹងគាត់បានខ្សែបានអីគាត់ចង់រៀបការជាមួយបន្តោយណាអានឹងទី2ទី3វ៉ាលីជាម៉ាលីហាហើយដោយសារតែសម្រស់របស់នាងអញ្ចឹងបរិមម្នាក់ដែលគាត់ចង់រៀបការជាមួយស្ត្រីម្នាក់នោះគឺគាត់សម្លឹងមើលទៅលើសម្រស់ប្រសិនបើសម្រស់នឹងស្អាតគាត់យកណាគាត់ទៅចូលដណ្ដឹងធ្វើជាប្រពន្ធណាធ្វើជាអនាគតរបស់គាត់ដោយសារឃើញស្អាតណាពោះតែមនុស្សធម្មតាអញ្ចឹងឯងណាធម្មតាឃើញស្អាតឃើញល្អឃើញអីគឺគាត់ចូលដណ្ដឹងភ្លាមណាដើម្បីធ្វើជាដៃគូរបស់គាត់ក្នុងជីវិតវ៉ាលីឌីនីហាហើយដើម្បីសាសនារបស់នាងដែរអញ្ចឹងអ្នកខ្លះគាត់ជ្រើសរើសយកសាសនាណាតែអ្នកខ្លះទៀតគាត់ជ្រើសរើសយកស្អាតប្រភេទច្រើនចង់បានស្អាតនឹងឯងហើយអ្នកខ្លះទៀតក៏ចង់បានចំណុចអីផ្សេងផ្សេងទៀតទៅប៉ុន្តែមនុស្សភាគច្រើននៅពេលណាដែលគាត់ចង់រៀបការជាមួយស្ត្រីណាម្នាក់គឺគាត់មើលទៅលើ4ចំណុចហ្នឹងយ៉ាទី1
នបីប្រាប់ណាណាលីម៉ាលីហាដោយសារតែទ្រព្យសម្បត្តិរបស់នាងមើលទៅលើទ្រព្យសម្បត្តិស្ត្រីនឹងជាអ្នកមានឬក៏ជាអ្នកក្រអីយ៉ាងមិនចំណាយទៅចំណុចទី1ចំណុចទី2មើលទៅលើពូជពងណាជាកូនអ្នកនេះជាកូនអ្នកនោះមានខ្សែមានអីអញ្ចឹងណាចឹងទៅហើយទី3មើលទៅលើរូបសម្ផស្សណាស្រស់ស្អាតស្អាតឬក៏មិនស្អាតយ៉ាងមិនចំណាយអីគឺគាត់មើលទៅលើហ្នឹងហើយទី4គឺមើលទៅលើសាសនាតែនបីសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំប្រាប់ថាម៉េចនៅក្នុងចុងហើយទីណា for the for be that the din ចូលអ្នកជ្រើសរើសយកស្ត្រីដែលមានសាសនាចោះតារីបាត់សៀដកអ្នកនឹងមានភាពសុខសាន្តក្នុងហាឌីសនេះបង្ហាញអំពីគោលបំណងរបស់មនុស្សប្រុសចង់រៀបការជាមួយស្ត្រីណាម្នាក់គឺមកកិច្ចមិនផុតពី4យ៉ាងនឹងទីប្រសិនបើមិនមែនដើម្បីត្រាប់សម្បត្តិនាងទេគឺដើម្បីពូជពងរបស់នាងវិញហើយបើមិនអញ្ចឹងគេដើម្បីស្អាតហើយបើមិនស្អាតមិនដើម្បីស្អាតទេដើម្បីសាសនាសាសនានឹងចង់និយាយថាស្ត្រីនឹងគាត់ធ្លាប់រៀនខាងហុកមអ៊ីស្លាមហើយគាត់មានជំនឿទៅចំពោះអល់ឡោះស៊ុបហានាហូវ៉ាតអាឡាក៏មានអត្តចរិតល្អស្លូតបូតសុភាពរៀបការសុភាពរៀបសារមានសិលធម៌ល្អហើយគាត់តែជាអ្នកបាទតើចំពោះអល់ឡោះស៊ុបហានាហ៊ូវ៉ាតាអាឡាធ្វើអំពើល្អណាហាមឃាត់គេមិនឲ្យគេធ្វើអំពើអាក្រក់ទេប្រាប់គ្នាឲ្យធ្វើអំពើល្អនឹងគឺជាស្ត្រីដែលសលីហាណាស្ត្រីដែលល្អនាប៊ីសល្លឡោះអាឡៃសាំជំរុញឲ្យយកស្ត្រីបែបនេះឯងមិនមែននាប៊ីជំរុញឲ្យយកស្ត្រីណាដែលគាត់ជាអ្នកមានទ្រព្យសម្បត្តិអត់ទេនាប៊ីអត់ជំរុញទេហើយក៏នាប៊ីមិនជំរុញនឹងលើកទឹកចិត្តឲ្យបរិះរៀបការជាមួយស្ត្រីឃើញតែស្អាតនោះដែរអត់ទេតែប្រសិនបើស្ត្រីដែលគាត់រៀបការជាមួយនោះណាមានឌីនមានសាសនាហើយណាខ្លាចតែចំពោះអល់ឡោះតាឡាជាស្ត្រីដែលមានអត្តចរិតល្អណាជាស្ត្រីដែលកោតខ្លាចតែចំពោះអល់ឡោះតាឡាគោរពប្រអាចតែចំពោះអល់ឡោះតាឡាធ្វើអាម៉ាល់អ៊ីបាដាតហើយគាត់ជាស្ត្រីស្អាតទៀតហើយគាត់ជាអ្នកមានទៀតអัลฮัมดุลลาអានឹងគឺល្អល្អមែនទែនហើយនឹងជាអ្នកម៉ាត់របស់អល់ឡោះស៊ុបហានាហ៊ូវ៉ាតាឡាហើយតែប្រសិនបើមិនអញ្ចឹងទេណានាប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំគាត់ជំរុញនឹងលើកទឹកចិត្តឲ្យយកស្ត្រីណាដែលជាស្ត្រីដែលមានឌីនណាមានសាសនាមានការរៀនសូត្រមានអ៊ីម៉ានទៅចំពោះអល់ឡោះតាឡាអ្នកចេះដឹងអីចឹងទៅហើយអ្នកគោរពទៅចំពោះអល់ឡោះតាឡាណាវាឲ្យយកអញ្ចឹងពីព្រោះស្ត្រីខ្លះគាត់ស្អាតមែននៅពេលណាដែលយកគាត់ធ្វើជាភរិយាអាចថាគាត់មិនគោរពសិទ្ធិប្តីមិនតអាចប្តីទេដោយសារតែអាងថាគាត់ស្អាតគាត់អញ្ចឹងមួយអញ្ចឹងពីរគាត់មិនតអាចប្តីគាត់ទេនាំឲ្យគាត់ drafter នឹងស្វាមីរបស់គាត់ទៅវិញមិនគាត់មិនគោរពប្តីរបស់គាត់ក៏ដូចគ្នាដែរប្រសិនបើស្ត្រីនោះជាអ្នកមានអញ្ចឹងពេលណាដែលយកគាត់មកធ្វើជាប្រពន្ធគាត់អាងថាគាត់មានអញ្ចឹងគាត់អត់គោរពប្តីទេអាចថាជួនពេលខ្លះគាត់មិនគោរពប្តីគាត់ទេប្តីគាត់ប្រាប់ឲ្យធ្វើប្រការល្អគាត់អត់ធ្វើប្តីគាត់ហាមមិនឲ្យធ្វើអំពើអាក្រក់ទេគាត់បើជាធ្វើប្រការនេះប្រការនោះដែលប្តីគាត់មិនពេញចិត្តទៅវិញជួនពេលខ្លះគាត់អាងថាគាត់ជាអ្នកមានគាត់មានលុយមានអីអញ្ចឹងអញ្ចឹងពេលហ្នឹងគឺអាចថាគាត់មិនគោរពប្តីរបស់គាត់ទេតែអ្នកដែលមានឌីនជាអ្នកជាស្ត្រីដែលល្អជាស្ត្រីដែលសលាហាទៅបីជាគាត់ក្រឧទាហរណ៍ទៅចុះណាឬក៏ទៅបីជាគាត់នឹងមិនសូវជាស្អាតទេតែគាត់មានអ៊ីម៉ានទៅចំពោះអល់ឡោះតាឡាគាត់មានសិលធម៌ល្អអัลฮัมดุลลาគាត់គោរពប្តីរបស់គាត់ណាគាត់តើអាចប្តីរបស់គាត់អញ្ចឹងបាននារីស្រីជំរុញឲ្យយើឲ្យមនុស្សប្រុសដែលចង់រៀបការណាឲ្យយកស្ត្រីដែលមានឌីន For the for be that the din taribat siadak យ៉ាងអញ្ចឹងtaribat siadak ណាលានប្រែត្រីម្ដងទៀតណាអ្នកនឹងមានភាពសុខសាន្តនៅពេលណាដែលយើងបានខ្លាយជាគ្រួសារតែមួយហើយណាយើងជាប្តីនេះ
ណែនាំប្រពន្ធឬក៏ដាស់តឿនប្រពន្ធឲ្យធ្វើបកាល្អគាត់ធ្វើតាមដោយសារគាត់មានឌីនដោយសារគាត់មានអ៊ីម៉ានទៅចំពោះអល់ឡោះស៊ុបហានាហ៊ូវ៉ាតាអ៊ីចឹងគ្រួសារនឹងរុងរឿងគ្រួសារនឹងល្អគ្រួសារនឹងមានសុភមង្គលតែប្រសិនបើយកតែស្អាតមកឲ្យមិនគោរពដីអានឹងវាពិបាកវិញទេក្នុងរង្វង់គ្រួសារយកតែស្អាតមកឲ្យមិនដឹងពីហក់របស់ប្តីមិនគោរពសិទ្ធប្តីមិនធ្វើតាមប្តីទេអញ្ចឹងនាំឲ្យពិបាកនៅក្នុងរង្វង់គ្រួសារឬក៏យកស្ត្រីដែលជាអ្នកខ្សែធំជាអ្នកកូនអ្នកនេះជាកូននោះប៉ុន្តែស្ត្រីនឹងក៏អាងគ្រួសាររបស់ក៏អាងពូជរបស់គាត់ក៏អាងឪពុកម្តាយរបស់គាត់ឯណោះក៏មិនគោរពប្តីគាត់ផងជួនពេលខ្លះអញ្ចឹងមែនយ៉ាអរងវានាំឲ្យឯងនាំឲ្យយើងជាប្តីនេះមានការពិបាកក្នុងការណែនាំប្រពន្ធរបស់យើងទៅវិញអញ្ចឹងបាននាវីសសំក៏ប្រាប់យើងឲ្យយើងជ្រើសរើសស្ត្រីណាដែលជាអ្នកមានសាសនា Father be there to din taribat siadak អញ្ចឹងសូមឲ្យបងប្អូនដែលគាត់ចង់រៀបអភិភិយនេះមើលចំណុចចុងក្រោយនេះដែលនាវីសលឡោះអ៊ីស្លាមបានជំរុញប៉ុន្តែណាប៊ីមិនដាក់កំហិតថាត្រូវតែយកស្ត្រីដែលជាអ្នកសរលិហាស្ត្រីដែលមានឌីននឹងត្រូវតែយកស្ត្រីនឹងវាមិនវយិបទេណាតែប្រសិនបើគាត់យកស្ត្រីណាដែលស្អាតដែលគាត់ពេញចិត្តដែលគាត់ស្រឡាញ់ហើយអល់ហាំឌូលីឡាណាបើទោះបីជាមិនមានសាសនាបន្តិចបន្តួចមែនពិតប៉ុន្តែគាត់ណែនាំគាត់ផ្ដៅគាត់បដៅគាត់បង្រៀនទៀតអ៊ីនសាអល់ឡោះនឹងបានល្អនៅពេលក្រោយប៉ុន្តែអ្វីដែលណាប៊ីសុលសាមជំរុញនោះគឺឲ្យយកឌីននេះឯងអាហាតាវសលឡោះអាឡានាប៊ីណាមូហាំម៉ាឌវ៉ាអាឡាអាលីហ៊ីវសហបីវសឡាមូអាឡៃគុំវរ៉ាហ្មាតុលឡោហ៊ីវបរកាតូ